Radio Free Asia. ជនភៀសខ្លួនចំនួន4នាក់ដែលត្រូវបញ្ជូនពីកោះណារ៉ូបានមកដល់កម្ពុជាហើយនៅព្រឹកថ្ងៃប្រហ័សនេះជនភៀសខ្លួនដែលស្ម័គ្រចិត្តមកប្រទេសកម្ពុជាមានជនជាតិអ៊ីរ៉ង់3នាក់និងម្នាក់ទៀតជាជនជាតិដើមភាគតិចរ៉ូហីនយ៉ាដែលរត់គេចចេញពីប្រទេសភូមាមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាជនភៀសខ្លួនទាំង4នាក់នោះត្រូវបញ្ជូនទៅកាន់កន្លែងស្នាក់នៅបណ្ដោះអាសន្នក្នុងសង្កាត់និរោធខណ្ឌច្បារអំពៅតាមកិច្ចព្រមព្រៀងការពីចុងខែកញ្ញាឆ្នាំ2014ប្រទេសអូស្ត្រាលីបានផ្តល់ប្រាក់ចំនួន40លានដុល្លារអូស្ត្រាលីប្រហែល35លានដុល្លារសហរដ្ឋអាមេរិកមកកម្ពុជាសម្រាប់រយៈពេល4ឆ្នាំដែលបូករួមទាំងការចំណាយលើការតាំងទីលំនៅសម្រាប់ជនភៀសខ្លួនកន្លងទៅនេះរដ្ឋាភិបាលអូស្ត្រាលីបានប្រកាសថាខ្លួននឹងចំណាយថវិកាប្រមាណជាង15លានដុល្លារអូស្ត្រាលីប្រហែល12លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតសម្រាប់សេវាតាំងលំនៅរបស់ជនភៀសខ្លួនដែលស្ម័គ្រចិត្តមកកម្ពុជាខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ